ខ្ញុំធ្លាប់តែឃើញម្ហូបឥណ្ឌាដែលគេបង្ហាញនៅលើអ៊ីនធឺណិតអត់តំណងគួរឲ្យចង់ហូបប៉ុន្តែនៅពេលបានមកដល់ហាងនេះគឺការគិតរបស់ខ្ញុំគឺផ្ទុយស្រឡះទាំងស្រុងហ្មងបងប្អូនទាំងអស់គ្នាដោយសារតែហាងឥណ្ឌាដែលខ្ញុំបានសាកមួយនេះនៅឯនេះសិកូប្រទេសជប៉ុននេះគឺយកទៅតំណងនំនេះគឺឆ្ងាញ់មែនតើបងប្អូនហើយសម្រាប់ហាងរបស់គេគឺ clean ស្អាតការធ្វើអនាម័យអីគឺអត់ដូចអ្វីដែលយើងធ្លាប់ឃើញទេបងប្អូនហាងដែលខ្ញុំកំពុងតែមកនេះគឺមានឈ្មោះថា Taj Mahal បើសិនជាខ្ញុំអានឈ្មោះខុសបងប្អូនកុំប្រកាន់ណាដែលនិយាយទៅគឺតំណងមែនតើគឺខ្ញុំឃើញនៅនេះស្កូបប្រទេសជប៉ុនខ្ញុំក៏ random ចូលសាកបងប្អូនពេលដែលខ្ញុំញ៉ាំហើយខ្ញុំជិះមកតាមផ្លូវខ្ញុំឃើញហាងនៅមានសាខាច្រើនមែនតើនៅជប៉ុនហើយខ្ញុំមិនដឹងថាកន្លងគេមាននៅប្រទេសណាផ្សេងទៀតអញ្ចឹងណាហើយនេះគឺជាបរិវេណនៅក្នុងហាងរបស់គាត់និយាយទៅបងប្អូនគាត់ឲ្យខ្ញុំចូលមកដល់ភ្លាមការគិតរបស់ខ្ញុំគឺផ្លាស់ប្ដូរផ្ទុយពីអ្វីដែលយើងធ្លាប់តែឃើញ street food ដែលគេ review នៅតាមផ្លូវម្ហូបឥណ្ឌាម្ហូបអីដែលខិចពិបាកទទួលយកអត់ចង់ហូបចង់អីគឺខុសស្រឡះហ្មងបងប្អូនសូម្បីតែភាព clean នៅក្នុងហាងនៅលើតុលើអីចានកែវអីហ្នឹងគឺអត់មានឲ្យយើងញើទេបងប្អូននិយាយទៅដូចថាហាងយើងញ៉ាំទូទៅធម្មតាអញ្ចឹងហើយមនុស្សគេមានជាសភៅគេមានជា scan ជាអីដែរអញ្ចឹងហើយបើនិយាយពីមុខម្ហូបវិញគឺមានច្រើនមុខមែនតើបងប្អូននិយាយទៅខ្ញុំសាក set នេះតែសារ set នេះខ្ញុំឃើញមានទឹកសោះច្រើនណាដែលខ្ញុំអាច review បងប្អូនមើលបានច្រើនមុខច្រើនប្រភេទហើយគេក៏មានឲ្យយើងកំងកម្រិតជាតិហឹរជាតិអីដែរបងប្អូនហើយនឹងមិត្តភក្តិខ្ញុំគាត់កំង set ជាមួយក៏ឈុតអីមានមាន់មានអីផ្សេងទៀតទៅម្ហូបគឺសិតតែតំណងហ្មងហើយបងប្អូនដឹងហើយនៅពេលដែលយើងធ្វើដំណើរដើរលេងអីគឺយើងពិបាកតម្ហូបអាហារមែនតើប៉ុន្តែខ្ញុំអត់បារម្ភដោយសារខ្ញុំមាន Sea Cafe ពីខាង Dr. Thira បងប្អូនដែល Sea Cafe យើងអាចញ៉ាំបានទាំងផទាំងស្រីមួយថ្ងៃ4កញ្ចប់ហើយ Sea Cafe មានមុខងារជួយកម្លាំងរបស់យើងជួយទៅដុតជាតិខ្លាញ់ម្ហូបអាហារដែលយើងញ៉ាំច្រើនហ្នឹងណាហើយមានជាតិកាហ្វេអ៊ីនឯងបងប្អូននិយាយទៅអ្នកដែលចេះញ៉ាំកាហ្វេក៏អាចញ៉ាំជាមួយ Sea Cafe បានដែរអញ្ចឹងបងប្អូនចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចឆាតចូលទៅ page Dr. Thira ដែលខ្ញុំបានដាក់នៅក្នុងវីដេអូហ្នឹងណាតោះឥឡូវយើងមកសាក់ម្ហូបទាំងអស់គ្នាទៅគេមានស៊ុបឲ្យយើងក្តៅអញ្ចឹងមើលអាកាសធាតុនិយាយទៅត្រជាក់ធ្លាក់ប្រឹងខាងក្រៅបងប្អូននិយាយទៅស៊ុបនេះដូចស៊ុបផ្សិតតិចប៉ុន្តែឆ្ងាញ់ឈ្ងុយហើយវាមានជាតិមែនតើនិយាយទៅវាដូចជា side dish ដែលគេឲ្យយើងញ៉ាំមុនញ៉ាំម្ហូបរបស់យើងអញ្ចឹងណាហើយនេះម្ហូបរបស់មិត្តភក្តិខ្ញុំមួយមាន់ឲ្យគេនេះឈ្ងុយហើយតំណងមែនតើនេះម្ហូបរបស់ខ្ញុំមកដល់ណាបងប្អូនយើងមានញ៉ាំមួយបាយយើងមានញ៉ាំជាមួយនឹងនំគេនោះអានំដុតខ្ញុំចិត្តខ្លាំងហើយនិយាយទៅគឺមានច្រើនប្រភេទណាហើយមុនញ៉ាំក៏គេឲ្យយើងលាងសម្អាតដៃជាមួយនឹងអាល់កុលព្រោះថាយើងចង់ញ៉ាំចង់ឲ្យមួយដៃក៏បានឬមួយក៏យើងចង់ញ៉ាំជាមួយសមមួយចង្កឹះក៏បានដែរតែខ្ញុំត្រឡប់ញ៉ាំមួយសមចង្កឹះចឹងខ្ញុំសុំញ៉ាំមួយសមចង្កឹះចឹងណាបងប្អូនតែបើយើងចង់ញ៉ាំមួយដៃក៏បានដែរហើយនំដែលខ្ញុំពងកាន់នៅដៃនេះខ្ញុំដឹងគេហៅនំអីគេតែខ្ញុំសុំហៅនំដុតហ្មងព្រោះអីវាមើលមកដូចគេយកទៅដុតហើយប្រហែលជានំដែលបងប្រុសដែលខ្ញុំចូលមកមិនគាត់ធ្វើគាត់វាយហ្នឹងហ៎និយាយទៅគឺឆ្ងាញ់ហើយខ្ញុំចូលចិត្តហើយខ្ញុំដំបងខ្ញុំសាកជ្រលក់ជាមួយនឹងទឹកនេះខ្ញុំសុំហៅការីក្រហមហ្មងអត់ដឹងគេហៅឈ្មោះអីនិយាយទៅឃើញរូបភាពមិនគឺពិពណ៌នាឈ្មោះតាមខ្លួនឯងបើសិនជាខុសបងប្អូនដឹងអីកុំប្រកែអញ្ចឹងណាប៉ុន្តែការីក្រហមនេះឆ្ងាញ់និយាយទៅរសជាតិដូចនិយាយទៅល្មមមិនប្រៃពេកមិនសាបពេកនិយាយទៅគឺវាញ៉ាំជាមួយនំហ្នឹងគឺត្រូវហើយបើសម្រាប់ខ្ញុំណាខ្ញុំញ៉ាំរៀងឆាប់តលាន់តិចប្រហែលជាដោយសារតែគេប្រើខ្ទិះច្រើនអញ្ចឹងណាបងប្អូនខ្ញុំមកសាកទឹកជ្រលក់ផ្សេងទៀតអានេះខ្ញុំសុំហៅការីខៀវហ្មងបើសិនជាខ្ញុំចូលចិត្តអាក្រហមជាតិហើយជាមួយសាច់អាំងសាច់ប្រឡាក់គេនេះគឺឆ្ងាញ់បងប្អូននិយាយទៅគឺរសជាតិមកល្មមប្រហែលជាគេធ្វើតម្រូវទេសចរដែរអញ្ចឹងព្រោះនៅតំបន់ទេសចរវាស្រួលញ៉ាំវាអត់មានធំក្លិនគ្រឿងខ្លាំងពេកអីពេកទេនិយាយទៅមកល្មមញ៉ាំហើយត្រឡប់ខ្ញុំម្ដងគឺខ្ញុំសាកមកមុខហើយបើខ្ញុំសាកញ៉ាំមួយនំប៉័ងឬមួយក៏សាកញ៉ាំមួយបាយរបស់គេចង់ដឹងថាពេលដែលយើងញ៉ាំធម្មតាហ្នឹងវារសជាតិមិនពេលដែលយើងញ៉ាំជាមួយនឹងបាយឬមួយក៏មួយនំហ្នឹងវាមានរសជាតិមិនអីផ្សេងគ្នាអញ្ចឹងណានិយាយទៅយើងសាកឲ្យគ្រប់មុខសាកអស់ទាំងក្លិនទាំងរសជាតិទាំងអីអញ្ចឹងណាបងប្អូនដាក់ធំពេកបងប្អូនឲ្យលាក់សាហាវនិយាយទៅបើខ្ញុំអត់បានមកសាកស្គាល់នៅហាងនេះទេខ្ញុំនៅតែគិតថាម្ហូបឥណ្ឌាហ្នឹងគឺខ្ញុំអញើតខ្ញុំអត់ហ៊ានហូបហើយវាក៏ខិចវាអីអញ្ចឹងណាចុងបើសិនជាបងប្អូនតដើរលេងមួយក៏ញ៉ាំច្រើនអីកុំភ្លេចជាមួយ Sea Cafe ពីខាង Dr. Thira ញ៉ាំបានទាំងប៉ុទាំងស្រីហើយមានជាតិកាហ្វេអីនេះអ្នកអត់ចេះញ៉ាំកាហ្វេក៏អាចញ៉ាំបានដែរហើយវាជួយទៅដុតជាតិខ្លាញ់របស់យើងជួយឲ្យយើងមានកម្លាំងអញ្ចឹងណា